ជំរាបសួរលោកអ្នកនាងដែលកំពុងបានស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE អរគុណលោកអ្នកដែលតែងតែតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងយើងនៅវេលានេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយរិទ្ធមូនីកាលោកស៊ូបេឌីមកកម្ពុជាពេលអង្គការសហប្រជាជាតិព្រួយបារម្ភពីអំពើហិង្សាគណៈបកទាំងពីរនៅបន្តបែកខ្នងដាក់គ្នាគ្រូបង្រៀនបន្តកោតកម្មរប៉េះរប៉ោះខណៈដែលមន្ត្រីប្រមានចាត់វិធានការពិន័យអាមេរិកនឹងបង្កើនកម្លាំងទ័ពបន្ថែមនៅកូរ៉េខាងត្បូងត្រកូលស្ដេចអេស្ប៉ាញស្រអាប់ដោយបុត្រីជាប់អង្កេតកិច្ចពន្ធនិងលាងលុយកខ្វក់ RFI អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាលោកសូរិយាប្រាសាទស៊ូបេឌីនឹងមកបំពេញទស្សនកិច្ចរយៈពេល5ថ្ងៃនៅកម្ពុជាចាប់ពីថ្ងៃអាទិត្យទី12មករាតទៅបេសកកម្មរបស់លោកស៊ូបេឌីបានកើតឡើងចំពេលដែលកម្ពុជាកំពុងកើតមានអំពើហិង្សានិងក៏ស្របពេលដែលការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងចំពោះការប្រើកម្លាំងហួសហេតុរបស់សមត្ថកិច្ចទៅលើក្រុមអ្នកតវ៉ាប៉ែនបូណារាយការណ៍ពីស្ដារលោកសូរិយាស៊ូបេឌីអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជានឹងមកដល់ភ្នំពេញនៅថ្ងៃ12ខែមករានេះក្នុងដំណើរទស្សនកិច្ចរយៈពេល5ថ្ងៃនៅកម្ពុជានេះគឺជាដំណើរទស្សនកិច្ចលើកដំបូងហើយចាប់តាំងពីក្រោយការបោះឆ្នោតសភាអាណត្តិទី5កាលពីថ្ងៃទី28កក្កដាឆ្នាំ2013មកតាមរយៈសេចក្តីប្រកាសព័ត៌មានមួយពីទីក្រុងហ្សឺណែវកាលពីថ្ងៃ7មករាហើយទើបត្រូវបានផ្សព្វផ្សាយនៅថ្ងៃពុធនេះលោកស៊ូបេឌីបានឲ្យដឹងថាទស្សនកិច្ចរបស់លោកពេលនេះគឺដើម្បីពិនិត្យមើលស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាដែលជាផ្នែកមួយនៃដំណើរទស្សនកិច្ចកាលពីលើកមុនអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិគ្រងជួបពិភាក្សាការងារជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងមន្ត្រីរដ្ឋាភិបាលជាច្រើនទៀតលោកស៊ូបេឌីក៏គ្រងជួបជាមួយអ្នកការពារសិទ្ធិមនុស្សតំណាងសង្គមស៊ីវិលក្រុមការងារសហប្រជាជាតិនៅកម្ពុជានិងប្រទេសម្ចាស់ជំនួយផងដែរដំណើរទស្សនកិច្ចរបស់លោកស៊ូបេឌីពេលនេះកើតឡើងចំពេលដែលប្រទេសកម្ពុជាកំពុងតែជួបប្រទះវិបត្តិនយោបាយរហូតដល់មានអំពើហិង្សាបង្ក្រាបទៅលើក្រុមអ្នកតវ៉ាកាលពីថ្ងៃទី2និងទី3មករាស្របពេលនៃដំណើរទស្សនកិច្ចនេះការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិក៏បានសម្ដែងក្តីព្រួយបារម្ភយ៉ាងជ្រាលជ្រៅចំពោះការប្រើប្រាស់កម្លាំងហួសហេតុរបស់សមាជិកកម្ពុជាទៅលើក្រុមអ្នកតវ៉ាអ្នកនាំពាក្យការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សសហប្រជាជាតិលោក Robert Colville បានជំរុញឲ្យអាជ្ញាធរកម្ពុជាបើកការស៊ើបអង្កេតស៊ីជម្រៅមួយទៅលើករណីនេះអ្នកនាំពាក្យដដែលបានគូបញ្ជាក់ថាការបង្ក្រាបទៅលើក្រុមបាតកោក្រោមហេតុផលនៃការរក្សាសណ្ដាប់ធ្នាប់សាធារណៈត្រូវតែធ្វើឡើងដោយគោរពតាមបទដ្ឋាននិងកាតព្វកិច្ចនៃការគោរពសិទ្ធិមនុស្សជាអន្តរជាតិដោយមានចែងក្នុងគោលការណ៍មូលដ្ឋានរបស់អង្គការសហប្រជាជាតិនិយាយពីរឿងកម្មករលោកធុនសារាយប្រធានអង្គការសិទ្ធិមនុស្សអាត់ហុកនៅរសៀលថ្ងៃពុធនេះបាននាំយកថវិកាមួយចំនួនទៅចែកជូនអ្នករងរបួសនៅក្នុងមន្ទីរពេទ្យព្រះសង្ឃនិងមន្ទីរពេទ្យរុស្ស៊ីលោកចាន់សវេតមន្ត្រីស៊ើបអង្កេតអង្គការអាត់ហុកបានប្រាប់វិទ្យុបារាំងអន្តរជាតិថាអ្នករងរបួស25នាក់នៅក្នុងមន្ទីរពេទ្យទាំងពីរនេះបានទទួលអំណោយឧបត្ថម្ភជាថវិកាម្នាក់ៗ$50សម្រាប់អ្នករងរបួសស្រាលនិង$70សម្រាប់អ្នករងរបួសធ្ងន់ចំណែកអ្នកស្លាប់និងអ្នករបួសផ្សេងៗទៀតក៏នឹងទទួលបានការឧបត្ថម្ភពីអង្គការនេះដែរនេះបើតាមលោកច័ន្ទសូវេតចំណែកពាក់ព័ន្ធនឹងការចាប់ឃុំខ្លួនសកម្មជនតវ៉ាដំឡើងប្រាក់ខែកម្មករលោកជួងជួងីមេធាវីការពីក្តីលោកវ៉ុនពៅនិងសកម្មជនសិទ្ធិមនុស្សអ្នកភូមិបឹងកក់ព្រមទាំងកម្មករចំនួន6នាក់ក្នុងចំណោមអ្នកជាប់ឃុំ10នាក់ដែលត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី2មករាបានឲ្យដឹងថាលោកមេធាវីនឹងដាក់ពាក្យស្នើសុំតុលាការដើម្បីឲ្យកូនក្តីរបស់លោកដែលរួមទាំងលោកវ៉ុនពៅបាននៅក្រៅមន្ទីរឃុំឃាំងបណ្ដឹងនោះនឹងត្រូវដាក់ទៅតុលាការនៅសប្តាហ៍ក្រោយព្រោះក្នុងសប្តាហ៍នេះលោកមេធាវីត្រូវការថតចម្លងឯកសារសំណុំរឿងបើតាមក្រុមមេធាវីរបស់អង្គការសិទ្ធិមនុស្សលីកាដូឲ្យដឹងថាចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកស្រីសែមសកូឡាបានប្រាប់ថាក្រុមសកម្មជនដែលត្រូវបានចាប់ខ្លួនទាំងនោះត្រូវឃុំនៅពន្ធនាគារម3ស្ថិតក្នុងខេត្តកំពង់ចាមហើយប្រធានពន្ធនាគារក៏បានអនុញ្ញាតឲ្យក្រុមគ្រូពេទ្យអង្គការលីកាដូចូលព្យាបាលអ្នកទាំង23ដែលត្រូវគេចាប់ខ្លួននោះដែរ
លោកអ្នកនាងជាទីមេត្រីបន្ទាប់ពីការប៉ះទង្គិចគ្នានៅតំបន់សួនឧស្សាហកម្មកាណាឌីយ៉ាកាលពីថ្ងៃទី3មករាដែលបានបណ្ដាលឲ្យមានមនុស្ស4នាក់ស្លាប់និងរងរបួសជាច្រើនអ្នកនោះកម្មកររោងចក្រនៅទូទាំងប្រទេសបានចូលបម្រើការងារជាធម្មតាវិញហើយចាប់តាំងពីថ្ងៃច័ន្ទមកម្លេះប៉ុន្តែតំណាងសហជីពកម្មករកាត់ដេរនៅតែរងចាំការចរចាជាមួយនឹងរដ្ឋាភិបាលនិងប្រធានសមាគមរោងចក្រដើម្បីទាមទារដំឡើងប្រាក់ខែអបបរមា$160ក្នុងមួយខែដល់កម្មករដដែលប្រតិដារាយការណ៍ពិស្ដារហូតមកដល់ថ្ងៃពុធទី8មករានេះកម្មករកម្មការិនីកាត់ដេរនៅទូទាំងប្រទេសបានចូលធ្វើការជាធម្មតាវិញហើយបន្ទាប់ពីនាំគ្នាធ្វើបាតកម្មទាមទារដំឡើងប្រាក់ខែអស់រយៈពេលជាច្រើនថ្ងៃមកលោកអាត់ធុនតំណាងសហជីពកម្មករកាត់ដេរបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះថាតំណាងសហជីពទាំង9ដែលបានដឹកនាំកម្មករធ្វើបាតកម្មទាមទារដំឡើងប្រាក់ខែ$160នោះក៏បានសម្រេចឲ្យកម្មករចូលបម្រើការងារវិញដែរបន្ទាប់ពីរដ្ឋាភិបាលបានចេញការអំពាវនាវមិនឲ្យមានការប្រមូលផ្ដុំឬការធ្វើបាតកម្មជាបន្តទៀតនោះប៉ុន្តែលោកអាត់ធុនបានបញ្ជាក់ថាបើទោះបីជាកម្មករចូលបម្រើការងារវិញក៏ដោយក៏សហជីពទាំងអស់នៅតែរក្សាគោលជំហរទាមទារដំឡើងប្រាក់ខែដល់កម្មករចំនួន$160ដដែលប៉ុន្តែពេលនេះសហជីពរងចាំការចរចាជាថ្មីម្ដងទៀតជាមួយនឹងតំណាងរដ្ឋាភិបាលនិងថៅកែរោងចក្រកាត់ដេរនៅកម្ពុជាស្របពេលដែលតំណាងសហជីពរងចាំការចរចាដំឡើងប្រាក់ខែដល់កម្មកររោងចក្រនេះក៏មានការចេញសេចក្តីថ្លែងការណ៍ពីខាងក្រុមហ៊ុនអន្តរជាតិដែលជាអ្នកបញ្ជាទិញដែរដូចជាក្រុមហ៊ុន Gap, Adidas, Columbia និង Levi's ជាដើមពួកគេបានស្នើសុំឲ្យរដ្ឋាភិបាលបន្តចរចាជាមួយនឹងរោងចក្រដើម្បីសម្រេចផ្តល់ប្រាក់ខែដល់កម្មកររោងចក្រឲ្យបានសមរម្យនឹងជីវភាពរស់នៅប្រចាំថ្ងៃរបស់ពួកគេលោកអាត់ធុនបានលើកឡើងថានេះជាសញ្ញាមួយល្អសម្រាប់ការចរចាជាមួយនឹងខាងរដ្ឋាភិបាលជាបន្តទៀតដើម្បីដំឡើងប្រាក់ខែដល់កម្មកររោងចក្រនៅកម្ពុជាប៉ុន្តែលោកវ៉ាន់ស៊ូអៀងប្រធានសមាគមរោងចក្រកាត់ដេរនៅកម្ពុជាបានបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិថាការដំឡើងប្រាក់ខែ$100ត្រូវបានកម្មករប្រមាណជា 90% នៅក្នុងប្រទេសកម្ពុជាទទួលយកហើយមានតែកម្មករ 10% តែប៉ុណ្ណោះដែលមិនព្រមទទួលយកតាមការសម្រេចរបស់រដ្ឋាភិបាលលោកបានបន្ថែមថាបើទោះបីជាមានការចរចាជាបន្តទៀតក៏គ្មានការដំឡើងប្រាក់ខែដល់កម្មករនោះដែរដោយសារតែយើងសម្រេចទៅតាមចំនួនច្រើនដែលកម្មករព្រមទទួលយកគូបញ្ជាក់ថារោងចក្រកាត់ដេរសរុបនៅកម្ពុជាមានចំនួន600រោងចក្រមានកម្មករប្រមាណជា60,000នាក់វិស័យកាត់ដេរមានតម្លៃនាំចេញជាង$5,000នៅក្នុងឆ្នាំ2013និយាយអំពីបកនយោបាយទាំងពីរក្រោយការបញ្ជាក់ជំហរនៃការចរចាសាជាថ្មីកាលពីថ្ងៃទី7មករាម្សិលមិញគណៈបកទាំងពីរដែលកំពុងមានចំនួនជាមួយគ្នានៅមិនទាន់បានបោះដៃរកគ្នាវិលចូលតុចរចានៅឡើយទេរហូតមកដល់ថ្ងៃនេះគណៈបកប្រឆាំងបានប្រកាសរក្សាជំហរនិងធ្វើបាតកម្មដដែលអ្នកវិភាគសង្គមបានស្នើឲ្យព្រះមហាក្សត្រចេញអន្តរាគមន៍និងស្នើឲ្យគណៈបកទាំងពីរបញ្ឈប់ការដាក់សម្ពាធលើគ្នាដោយប្រើប្រព័ន្ធតុលាការសុនមេសារាយការណ៍ពិស្ដាគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនៅតែបន្តបែកខ្នងដាក់គ្នាដដែលរហូតមកដល់ពេលនេះបើទោះបីជាមេដឹកនាំគណៈបកទាំងពីរកាលពីថ្ងៃ7មករាម្សិលមិញបានអាងថាត្រៀមលក្ខណៈគ្រប់កម្រិតដើម្បីវិលចូលតុចរចាជាមួយគ្នាវិញនោះលោកព្រំសុខារដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងធ្លាប់ជាប្រធានក្រុមកម្រិតបច្ចេកទេសខាងភាគីគណៈបកប្រជាជនកម្ពុជាបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះថាសម្រាប់កម្រិតបច្ចេកទេសរបស់លោកនៅមិនទាន់មានសញ្ញានៃការចរចាជាមួយគ្នានៅឡើយនោះទេប្រធានក្រុមបច្ចេកទេសរូបនេះបានបញ្ជាក់ថាដើម្បីឲ្យការចរចាឈានទៅដល់លទ្ធផលជាផ្លែផ្កានោះទាល់តែគណៈបកទាំងពីរត្រូវពង្រឹងចំណុចរួមគ្នាដែលគណៈបកទាំងពីរបានចុះហត្ថលេខាយល់ព្រមគ្នាលើកំណែទម្រង់ប្រព័ន្ធបោះឆ្នោតលោកព្រំសុខាបានអះអាងថាប្រសិនបើរបៀបវិរៈរបស់គណៈបកសង្គ្រោះជាតិនៅតែផ្លាស់ប្ដូររហូតនោះគ្មានឡើយការសម្រេចបានការចរចាដែលមានលទ្ធផលនោះយល់ថាប្រសិនបើមានឆន្ទៈប្រកបគេត្រូវពង្រឹងអានឹងហើយបើគេលើកបញ្ហាថ្មីហើយបញ្ហាចេះតែដូររហូតដោយគ្មានជំហរជាក់លាក់ខ្ញុំជឿថាប្រហែលជាទី1អំពីឆន្ទៈតើចង់ឲ្យការដោះស្រាយបញ្ហាតាមការចរចាដោះស្រាយប្រកបមែនទេឬមួយផ្សេងទៅវិញដែលឡាយអនុប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាវិញបានលើកឡើងថាគណៈបករបស់លោកមិនដែលបោះបង់ឡើយការចរចាជាមួយនឹងគណៈបកកណ្ដាលអំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកកឹមសុខាបានចោទគណៈបកប្រជាជនកម្ពុជាថាជាអ្នកក្បត់កិច្ចព្រមព្រៀងកាលពីថ្ងៃទី16កញ្ញាដែលជាដើមចមរំលាយការចរចារវាងគណៈបកទាំងពីរ
ហើយយើងគណៈបកអង្គជាតិជាមិនដែលបំងចោលស្អីដែលយើងសន្យាឲ្យទេគណៈបកប្រជាជននេះដែលបំងចោលតាំងពីចំណុចទី1ថាឈប់ប្រើអំពើហិង្សាបានព្រាមប្រើព្រាមគួររំលឹកថាកាលពីថ្ងៃទី3កន្លងទៅនេះគណៈបកទាំងពីរបានយល់ព្រមចូលចរចាជាមួយគ្នាទៅហើយប៉ុន្តែការចរចានេះបានរំលាយចោលទៅវិញបន្ទាប់ពីមានអំពើហិង្សារវាងកងកម្លាំងរដ្ឋាភិបាលនិងក្រុមបាតុករកម្មកររោងចក្រកាដេក្នុងកលៈទេសៈនេះអ្នកវិភាគស្ថានភាពនយោបាយលោកបណ្ឌិតសុកទូចបានស្នើឲ្យព្រះមហាក្សត្រចេញអន្តរាគមន៍តាមព្រះរាជសារឲ្យអ្នកនយោបាយទាំងពីរគណៈបកទូលថ្វាយព្រះអង្គអំពីដំណើរការនៃការដោះស្រាយចំនួននយោបាយនៅកម្ពុជានាពេលបច្ចុប្បន្នហើយបណ្ឌិតរូបនេះបានស្នើឲ្យគណៈបកទាំងពីរបញ្ឈប់ការដាក់សម្ពាធគៀបសង្កត់ហែកហួរគ្នាទៅវិញទៅមកតាមរយៈប្រព័ន្ធតុលាការក្នុងនិងក្រៅប្រទេសមកដល់ថ្ងៃពុធទី8មករានេះនៅមានគ្រូបង្រៀនមួយចំនួនតូចបានបន្តកោតកម្មមិនចូលបង្រៀនដើម្បីទាមទារដំឡើងប្រាក់ខែគោលឲ្យបានដល់1លានរៀលស្មើនឹង$250ក្នុងមួយខែកោតកម្មរបស់គ្រូបង្រៀនកើតមាននៅសាលាខ្លះនៅភ្នំពេញខេត្តកណ្ដាលនិងខេត្តសៀមរាបជាដើមប៉ុន្តែក៏មានគ្រូដែលធ្វើកោតកម្មកាលពីថ្ងៃច័ន្ទបានចូលបង្រៀនសិស្សឡើងវិញហើយនៅថ្ងៃពុធនេះរីឯមន្ត្រីអប់រំបានប្រមានថានឹងចាត់វិធានការផ្លូវច្បាប់លើគ្រូណាដែលមិនចូលបង្រៀនបន្ទាប់ពីការណែនាំឲ្យបញ្ឈប់កោតកម្មតវ៉ានោះលេងមេងហួររាយការណ៍ពីស្ដារកោតកម្មរបស់គ្រូបង្រៀនមកដល់ថ្ងៃពុធទី8មករានេះបានធ្វើឡើងរៀងរប៉េះរប៉ោះដោយសារតែគ្រូមិនស្របគ្នាគ្រូបង្រៀនដែលបានធ្វើកោតកម្មកាលពីថ្ងៃច័ន្ទដូចជានៅវិទ្យាល័យទូទំពុងក្នុងរាជធានីភ្នំពេញនៅថ្ងៃពុធនេះបានចូលបង្រៀនសិស្សជាធម្មតាឡើងវិញមូលហេតុនៃការបញ្ឈប់កោតកម្មតវ៉ាឡើងប្រាក់ខែ1លានរៀលនៅពេលនេះត្រូវបានលោកគ្រូម្នាក់ប្រាប់ថាលោកគ្រូអ្នកគ្រូខ្លាចព្រោះនៅសាលារៀនដទៃទៀតនៅភ្នំពេញគ្រូមិនមានកោតកម្មតវ៉ានោះទេនៅព្រឹកថ្ងៃពុធនេះប៉ុន្តែនៅព្រឹកថ្ងៃពុធនេះដែរលោករងឈុនប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យបានបញ្ជាក់ថាកោតកម្មរបស់គ្រូបង្រៀនបានបន្តធ្វើតាមសាលាមួយចំនួននៅភ្នំពេញខេត្តសៀមរាបនិងនៅខេត្តកណ្ដាលជាដើមកោតកម្មរបស់គ្រូបង្រៀនបានចាប់ផ្ដើមកាលពីថ្ងៃច័ន្ទទី6មករាដើម្បីទាមទារឡើងប្រាក់ខែ1លានរៀលស្មើនឹង$250និងប្រាក់របបប្រពន្ធកូនមួយចំនួនទៀតលោករងឈុនបញ្ជាក់ថាតាមសាលារៀនមួយចំនួនមានពង្រាយប៉ូលីសនិងមន្ត្រីអប់រំចុះទៅតាមសាលារៀនដែលនាំឲ្យកោតកម្មរបស់គ្រូបង្រៀនធ្វើឡើងរអាក់រអួលក៏ប៉ុន្តែនៅខេត្តសៀមរាបមានកោតកម្មគ្រូបង្រៀនច្រើនជាងគេចាប់ពីថ្ងៃច័ន្ទរហូតដល់ថ្ងៃពុធនេះគ្រូបន្តធ្វើកោតកម្មតាមសាលាជាច្រើននៅទីរួមខេត្តស្រុកអង្គរធំនិងស្រុកវ៉ារិនជាដើមលោកគ្រូម្នាក់ដែលកំពុងធ្វើកោតកម្មនៅសាលាគ្រូកុសលវិក្រិតការខេត្តសៀមរាបបានលើកឡើងថាកោតកម្មពេលនេះគ្រូធ្វើដោយភ័យខ្លាចគឺគ្រាន់តែជួបជុំក្នុងសាលាហើយមិនចូលបង្រៀនប៉ុណ្ណោះព្រោះអាជ្ញាធរនិងនាយកសាលាមិនអនុញ្ញាតឲ្យលើកបដាឬស្រែកតវ៉ាអ្វីនៅមុខសាលារៀនទេតាមគ្រូបង្រៀនរូបនេះប្រាក់ខែលោកគ្រូសប្តាហ៍ថ្ងៃជាង$40,000រៀលមិនអាចឲ្យលោកគ្រូចិញ្ចឹមប្រពន្ធកូនបាននោះឡើយលោកគ្រូត្រូវឆ្លៀតទៅធ្វើការក្រៅផ្សេងទៀតនៅពេលទំនេរពីបង្រៀនលោកគ្រូសាកល្បងធ្វើកោតកម្មពេញមួយសប្តាហ៍នេះមុននឹងសម្រេចថាផ្អាកឬក៏បន្តកោតកម្មទាមទារឡើងប្រាក់ខែតទៅទៀតចំពោះមុខកោតកម្មគ្រូបង្រៀននេះលោកជាជាតិប្រធានមន្ត្រីអប់រំយុវជននិងកីឡារាជធានីភ្នំពេញបានឲ្យដឹងថាមកដល់ព្រឹកថ្ងៃពុធនេះនៅភ្នំពេញគ្រូបានបញ្ចប់កោតកម្មហើយចូលបង្រៀនវិញអស់ហើយបន្ទាប់ពីមន្ត្រីអប់រំបានទៅពន្យល់ណែនាំគ្រូដែលមិនចូលបង្រៀនដោយថាជារឿងខុសច្បាប់ហើយអាចនឹងត្រូវពិន័យជាដើមនោះគឺបើគ្រូមិនស្ដាប់មន្ត្រីអប់រំនឹងមានវិធានការដូចជានៅសាលាបឋមសិក្សាអាចរំសាយថ្នាក់ជាដើមលោកប្រធានមន្ត្រីអប់រំបន្តថាចាប់ពីខែមករានេះរាជរដ្ឋាភិបាលបានសម្រេចដំឡើងប្រាក់ខែ$80,000រៀលដល់គ្រូបង្រៀនដែលមានកម្មប្រាក់ទាបពលគឺគ្រូបង្រៀនចាប់ពីថ្នាក់បឋមសិក្សាអាចទទួលបានប្រាក់ខែទាបបំផុតជាង$40,000រៀលហើយគ្រូបង្រៀនក៏ចាប់ផ្ដើមបើកប្រាក់ខែតាមម៉ាស៊ីន ATM ថែមទៀតប្រធានមន្ត្រីទេសចរខេត្តបន្ទាយមានជ័យឲ្យដឹងថាភ្ញៀវទេសចរបរទេសចូលមកកម្ពុជាតាមច្រកទ្វារអន្តរជាតិប៉ោយប៉ែតក្នុងឆ្នាំ2012នៅក្នុងឆ្នាំ2013មានការកើនឡើង0.72% បើប្រៀបធៀបទៅនឹងឆ្នាំ2012នេះបើតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានកម្ពុជា AKP លោកជុងលឹមប្រធានមន្ត្រីទេសចរបានឲ្យដឹងតាមរយៈទីភ្នាក់ងារព័ត៌មាន AKP ថាក្នុងឆ្នាំ2013ចំនួនភ្ញៀវទេសចរបរទេសចូលតាមច្រកទ្វារអន្តរជាតិប៉ោយប៉ែតមានចំនួនសរុបជាង58,000នាក់
យើងផ្ដើមព័ត៌មានអន្តរជាតិដោយនិយាយអំពីមិត្តភាពអាមេរិកនិងកូរ៉េខាងត្បូងនៅថ្ងៃអង្គារម្សិលមិញនេះមន្ត្រីបង់តាហ្គូនបានប្រកាសថាសហរដ្ឋអាមេរិកនឹងបង្កើនកងទ័ពរបស់ខ្លួនប្រមាណ800នាក់បន្ថែមទៀតនៅកូរ៉េខាងត្បូងដែលជាសម្ព័ន្ធមិត្តរបស់អាមេរិក60ឆ្នាំមកនេះអាមេរិកក៏នឹងបញ្ជូនសម្ភារៈយោធាបន្ថែមទៅក្នុងទឹកដីកូរ៉េខាងត្បូងផងដែរការប្រកាសនេះជាសញ្ញាព្រមានកូរ៉េខាងជើងឲ្យជៀសវាងរាល់សកម្មភាពខ្ពើមដល់អាមេរិកនិងកូរ៉េខាងត្បូងព្រមសឿនសូលីណាជួនព័ត៌មានពិស្ដាការដែលមន្ទីរប៉ង់តាហ្គូនប្រកាសដាក់កម្លាំងទ័ពនិងសម្ភារៈយោធាបន្ថែមក្នុងទឹកដីកូរ៉េខាងត្បូងនៅថ្ងៃអង្គារម្សិលមិញនេះធ្វើឡើងក្នុងឱកាសដំណើរទស្សនកិច្ចរបស់ប្រមុខការទូតកូរ៉េខាងត្បូងគឺលោកយុនយងសេនៅទីក្រុង Washington នៅសហរដ្ឋអាមេរិករដ្ឋមន្ត្រីការបរទេសកូរ៉េខាងត្បូងបានជួបជាមួយរដ្ឋមន្ត្រីការបរទេសអាមេរិក John Kerry និងប្រមុខការពារជាតិអាមេរិក Chuck Hagelរថក្រោះប្រមាណ80គ្រឿងប្រហែលនឹងត្រូវបញ្ជូនទៅដល់ទឹកដីកូរ៉េខាងត្បូងនៅថ្ងៃ1កុម្ភៈខាងមុខនេះហើយកងទ័ពអាមេរិក800នាក់ដែលដាក់បន្ថែមនៅកូរ៉េខាងត្បូងនឹងស្ថិតនៅក្នុងបន្ទាយឈ្មោះថា Hovey និង Stanley នៅភាគខាងជើងក្រុងសេអ៊ូលក្បែរខ្សែបន្ទាត់ព្រំដែនជាមួយកូរ៉េខាងជើងកងទ័ពអាមេរិកត្រូវនៅកូរ៉េខាងត្បូង9ខែប៉ុន្តែអាមេរិកនឹងទុករថក្រោះនិងសម្ភារៈយោធាខ្លួននៅទីនោះរហូតកងទ័ពដែលអាមេរិកដាក់បន្ថែមនេះជាកងទ័ពដែលវឹកហាត់រួចហើយចាំតែត្រៀមចូលសមរភូមិប្រយុទ្ធប៉ុណ្ណោះក្នុងករណីចាំបាច់ក្រុង Washington ប្រកាសដាក់ទ័ពបន្ថែមក្នុងទឹកដីប្រទេសសម្ព័ន្ធមិត្តរបស់ខ្លួនដើម្បីព្រមានដល់កូរ៉េខាងជើងឲ្យជៀសវាងរាល់ការផ្កើននិងការគំរាមមកលើខ្លួននិងលើរដ្ឋាភិបាលក្រុងសេអ៊ូលព្រោះថាករណីចាំបាច់អាមេរិកនិងកូរ៉េខាងត្បូងមានលទ្ធភាពធ្វើសកម្មភាពយោធាខ្លាំងក្លាបកតបតទៅរដ្ឋាភិបាលក្រុងព្យុងយ៉ាងវិញម្សិលមិញនេះលោក John Kerry អះអាងដល់កូរ៉េខាងត្បូងថាអាមេរិកមិនទទួលយកឡើយការដែលកូរ៉េខាងជើងក្លាយជាមហាអំណាចនុយក្លេអ៊ែរនោះលោក Kerry ថែមទាំងបានសន្យាទៀតថានឹងធ្វើឲ្យសមត្ថភាពផ្នែកយោធាអាមេរិកកាន់តែទំនើបថែមទៀតនៅកូរ៉េខាងត្បូងអាមេរិកមានទ័ពប្រមាណ 28,500 នាក់ក្នុងករណីមានសង្គ្រាមជាមួយកូរ៉េខាងជើងអាមេរិកគឺជាអ្នកបញ្ជាការលើកងទ័ពកូរ៉េខាងត្បូង 640,000 នាក់តាមធម្មតាអាមេរិកត្រូវប្រគល់កិច្ចការបញ្ជាការកងទ័ពកូរ៉េនេះឲ្យទៅកូរ៉េខាងត្បូងវិញនៅឆ្នាំ2015ប៉ុន្តែដោយសារតែមានវិបត្តិជាមួយក្រុងព្យុងយ៉ាងកាលពីកំឡុងដើមឆ្នាំ2013កូរ៉េខាងត្បូងបានសុំឲ្យអាមេរិកលើកពេលទៅវិញប្រទេសកូរ៉េខាងជើងបានប្រកាសនៅថ្ងៃពុធនេះពីការបោះឆ្នោតជ្រើសរើសសមាជិកសភារបស់ខ្លួននៅក្នុងខែមីនាដែលជាការរៀបចំជាលើកទី1ក្រោមការដឹកនាំរបស់លោកមេដឹកនាំគីមចុងអ៊ុនខណៈដែលលោកស្វែងរកការពង្រឹងអំណាចរបស់លោកក្រោយពីការកម្ចាត់ឪពុកមារបស់ខ្លួនទីភ្នាក់ងារសារព័ត៌មានកូរ៉េខាងជើង KCNA បានរាយការណ៍ថាគណៈកម្មាធិការសភាប្រជាជនជាន់ខ្ពស់បានសម្រេចថាការបោះឆ្នោតនេះដែលត្រូវបានរៀបចំរយៈពេល5ឆ្នាំម្ដងនឹងត្រូវធ្វើឡើងនាថ្ងៃទី9ខែមីនាខាងមុខនេះការប្រកាសនេះកើតឡើងចំពេលមានការលើកឡើងជំវិញស្ថិរភាពនៃរបបរបស់លោកគីមនិងកង្វល់ផ្សេងៗនៃកម្មវិធីអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងការបោះឆ្នោតសភាចុងក្រោយបង្អស់ត្រូវបានធ្វើឡើងក្នុងឆ្នាំ2009ក្រោមការដឹកនាំរបស់លោកគីមចុងអ៊ីលដែលជាឪពុករបស់លោកគីមចុងអ៊ុនដែលឡែករដ្ឋាភិបាលទូគីដកហូតតំណែងពីមេបញ្ជាការប៉ូលីសចំនួន16ខេត្តដើម្បីប្រតិបត្តិទៅតាមច្បាប់ដែលសម្រាប់លុបចោលឲ្យអស់នៅអំពើពុករលួយហើយនេះក៏ជាគោលចំហរបស់នាយករដ្ឋមន្ត្រីទូគីលោក Recep Tayyip Erdogan នេះបើតាមការផ្សព្វផ្សាយរបស់ភ្នាក់ងារព័ត៌មានទូគីនៅថ្ងៃពុធនេះនិយាយអំពីប្រទេសអេស្ប៉ាញវិញគ្រោះជាន់លើគ្រោះការបើកការអង្កេតប្រឆាំងនឹងបុត្រីច្បងព្រះមហាក្សត្រអេស្ប៉ាញព្រះរាមអាំងហ្វង់គ្រីស្ទីណាពីបទកិច្ចពន្ធនិងលាងលុយកខ្វក់គឺដូចជាគេយកប្រណុងមកវាយសំពងបន្ថែមលើគ្រួសាររាជវង្សដែលប្រជាប្រិយភាពកំពុងធ្លាក់ចុះទាបស្រាប់ទៅហើយនោះឲ្យកាន់តែធ្លាក់ដុនដាបទៅទៀតព្រះមហាក្សត្រ Juan Carlos ផ្ទាល់ព្រះអង្គមានសុខភាពទន់ខ្សោយចាស់ជរាខ្លាំងបណ្ដាជនអេស្ប៉ាញភាគច្រើនកំពុងតែចង់ឃើញព្រះអង្គដាក់រាជឲ្យទៅបុត្រាផងអៀងសុកមិញជួនព័ត៌មានពិស្ដាការចាប់ប្រកាន់លើបុត្រីព្រះមហាក្សត្រអាចប្រព្រឹត្តទៅបានដោយសារការព្យាយាមដ៏មោះមុតរបស់ចៅក្រម Jose Castro ដែលបានតាមដានសំណុំរឿងនេះតាំងពីឆ្នាំ2010និងបានឆ្លងកាត់ក្រុមប្រឆាំងជាច្រើនទម្រាំអាចប្រកាសបើកអង្កេតពីបទលួចកិច្ចពន្ធនិងលាងលុយកខ្វក់នេះបានកាលពីខែមេសា2013ចៅក្រមរូបនេះធ្លាប់បានចាប់ប្រកាន់រាជបុត្រីអំពីបទប្រើអំណាចនិងឥទ្ធិពលក៏ប៉ុន្តែត្រូវបានសាលាឧទ្ធរណ៍សម្រេចលុបចោលទៅវិញអ្វីដែលតុលាការចង់ដឹងនៅពេលនេះគឺថាតើព្រះរាជបុត្រីគ្រីស្ទីណាមានជាប់ពាក់ព័ន្ធនឹងសកម្មភាពកិច្ចពន្ធឬលាងលុយជាមួយស្វាមីយ៉ាងណាលោកអ៊ីញ៉ាគីអ៊ូដងការីនអតីតជើងឯក handball បន្ទាប់មកបដូរមកធ្វើជាអ្នកជំនួញក៏ត្រូវជាប់សង្ស័យពីបទលួចបង្វិលលុយសាធារណៈជាង6លានអឺរ៉ូក្នុងអំឡុងពេលពីឆ្នាំ2004ដល់ឆ្នាំ2006ដែលកាលនោះលោកគឺជានាយកក្រុមហ៊ុនឯចំណែកគ្រីស្ទីណាក៏មានភាគហ៊ុនពាក់កណ្ដាលនិងជាសមាជិកគណៈកម្មការនាយកក្រុមហ៊ុនទៀត
ផងលោកអ៊ីញ៉ាគីអ៊ូដងហ្គារីនអាចនឹងត្រូវជាប់ពន្ធនាគារដល់ទៅ12ឆ្នាំចំណែកបុត្រីព្រះមហាក្សត្រដែលនឹងត្រូវចូលបង្ហាញខ្លួននៅតុលាការនាថ្ងៃទី8មិនិនាបានឲ្យដឹងជាស្រេចថានឹងធ្វើបណ្ដឹងឧទ្ធរណ៍រាជវាំងបានសម្ដែងការគោរពសិទ្ធិតុលាការក៏ប៉ុន្តែការជាប់អង្កេតនេះបានធ្វើឲ្យត្រកូលរាជវង្សកាន់តែចុះខ្សោយព្រះមហាក្សត្រហ៊ុនកាក់ឡូប្រជជន76ព្រះវស្សាទ្រុឌទ្រោមខ្លាំងផ្នែកសុខភាពមានប្រជាប្រិយភាពធ្លាក់ចុះបណ្ដាជនអេស្ប៉ាញមិនដល់ពាក់កណ្ដាលផងគាំទ្ររាជវង្សហើយ 62% ចង់ឃើញព្រះមហាក្សត្រដាក់រាជ្យទៅឲ្យបុត្រាហ្វីលីបប្រជជន45ឆ្នាំឡើងគ្រងជំនួសវិញយើងបញ្ចប់ព័ត៌មានអន្តរជាតិដោយនិយាយពីប្រទេសឥណ្ឌានៅប្រទេសឥណ្ឌាមនុស្ស17នាក់ស្លាប់និងរាប់ពាន់នាក់ត្រូវបង្ខំចិត្តចាកចេញពីផ្ទះដោយសារការប៉ះទង្គិចរវាងពួកកុលសម្ព័ន្ធក្នុងភាគឦសាននៃរដ្ឋអាសាមនេះបើតាមសម្ដីក្រុមមន្ត្រីនៅថ្ងៃពុធនេះអ្នកនាំពាក្យប៉ូលីសបានឲ្យដឹងថាមនុស្សប្រមាណ 4000 នាក់បានស្វែងរកកន្លែងជ្រកកោនក្នុងជំរំតាំងពីការប៉ះទង្គិចគ្នាបានកើតឡើងកាលពីខែធ្នូនៅឯសង្កាត់កាប៊ីអង់ឡងស្ថិតនៅចម្ងាយប្រមាណ320គីឡូម៉ែត្រពីទីក្រុងហ្គូវ៉ាហាទីអំពើហិង្សាថ្មីនេះរវាងក្រុមកុលសម្ព័ន្ធកាប៊ីនិងរេងម៉ាណាហ្គាលើរឿងបញ្ហាចំនួនចាប់យកដីបានធ្វើឲ្យអ្នកភូមិត្រូវគេបាញ់សម្លាប់ហើយសាកសពរបស់ពួកគេត្រូវគេយកទៅបោះចោលក្នុងព្រៃភាគឦសានប្រទេសឥណ្ឌាបានធ្លាក់ចូលទៅក្នុងភាពចលាចលរវាងក្រុមកុលសម្ព័ន្ធរាប់ទសវត្សរ៍មកហើយតំបន់នេះគឺជាទីជម្រករបស់ក្រុមកុលសម្ព័ន្ធរាប់សិបនិងក្រុមឧទាមយោធាតូចៗដែលតែងតែប្រឆាំងនឹងទីក្រុង New Delhi ពួកគេទាំងនោះភាគច្រើនប្រយុទ្ធគ្នាដើម្បីវាយដណ្ដើមយកទឹកដីសម្រាប់ក្រុមកុលសម្ព័ន្ធរបស់ខ្លួនហើយពួកគេតែងតែប្រឆាំងគ្នាទៅវិញទៅមកវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI តទៅនេះលោកអ្នកនាងនៅបានស្ដាប់កម្មវិធីផ្សាយបន្តរបស់យើងដែលមានដូចតទៅជាដំបូងគឺជានីតិភ្ញៀវប្រចាំថ្ងៃនេះសុនមេសាបានជួបសម្ភាសជាមួយលោកវង្សសុវណ្ណអគ្គលេខាធិការរងនៃគណៈកម្មការដោះស្រាយបញ្ហាបាតុកម្មកោតកម្មនៅគ្រប់មុខសញ្ញានៃក្រសួងកាងារបន្ទាប់មកទៀតគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃសេងឌីណាលើកឡើងពីជោគវាសនារបស់លោកស្រីយីងឡាក់ក្រោយពីគណៈកម្មការប្រឆាំងអំពើពុករលួយបើការស៊ើបអង្កេតលើសមាជិកសភារបស់គណៈបកភឿថៃនៅក្នុងនីតិបទយកការវិញថ្ងៃនេះញឹមសុផលនឹងនិយាយពីអាជីវករនៅផ្សារឯករាជ្យមួយនិងផ្សារមុខសួនកាណាឌីយ៉ារអ៊ូរឿងអ្នកទិញថយចុះនិងចុងក្រោយគឺជានីតិសុខភាពនិងអនាម័យរបស់អៀងសុកមិញលើកឡើងអំពីថានឹងមានថ្នាំផ្ដាច់ញៀនកញ្ឆាទៅថ្ងៃអនាគតឬភ្ញៀវប្រចាំថ្ងៃភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុយើងនៅថ្ងៃនេះគឺលោកវង្សសុវណ្ណអគ្គលេខាធិការរងនៃគណៈកម្មការដោះស្រាយបញ្ហាបាតុកម្មកោតកម្មនៅគ្រប់មុខសញ្ញានៃក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈក្នុងកិច្ចសម្ភាសជាមួយវិទ្យុបារាំងអន្តរជាតិលោកវង្សសុវណ្ណបានលើកឡើងថាការចរចាទាមទារដំឡើងប្រាក់ខែណាមួយអាចធ្វើទៅបានប៉ុន្តែសហជីពត្រូវជៀសវាងបង្កសកម្មភាពអំពើហិង្សាឬញុះញង់រួមទាំងរារាំងមិនឲ្យកម្មករចូលធ្វើការលោកវង្សសុវណ្ណបានបញ្ជាក់ថារដ្ឋាភិបាលចង់ផ្ដល់ប្រាក់ខែគ្រប់គ្រាន់តាមតម្រូវការរបស់កម្មករប៉ុន្តែរាល់ការចរចាដំឡើងប្រាក់ខែនោះគឺត្រូវការយល់ព្រមពីភាគីរោងចក្រដែលជាភាគីទី3ទៀតគិតត្រឹមថ្ងៃទី8នេះស្ថានភាពរោងចក្រនិងកម្មករបានដំណើរការបាន 100% ឡើងវិញហើយសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងសុនមេតានិងលោកវង្សសុវណ្ណដូចតទៅលោកវង្សសុវណ្ណខ្ញុំបាទសូមជម្រាបសួរបាទសូមជម្រាបសួរបាទអរគុណដែលលោកបានយល់ព្រមផ្ដល់បទសម្ភាសន៍តាមខ្សែទូរស័ព្ទជាមួយនឹងវិទ្យុបារាំងអន្តរជាតិ ARV នៅថ្ងៃពុធនេះដោយលោកបានជ្រាបស្រាប់ហើយថាបាតុកម្មទាមទារដំឡើងប្រាក់ខែរបស់កម្មការិនីបានចាប់ផ្ដើមតាំងពីចុងខែធ្នូមកម្លេះហើយបាតុកម្មនេះបានឈានដល់អំពើហិង្សាថែមទៀតផងកាលពីដើមខែមករានេះគឺថ្ងៃ2ថ្ងៃ3ប៉ុន្តែក្រោយមកមានការបង្ក្រាបហើយស្ថានភាពក៏បានស្ងប់ទៅវិញខ្ញុំចង់ដឹងថាមកដល់ថ្ងៃនេះតើស្ថានភាពរោងចក្រនិងកម្មករបានវិលមករកភាពប្រក្រតីវិញហើយឬនៅបាទជាក់ស្ដែងយើងនៅថ្ងៃទី8នេះកម្មករនយោជិតរបស់យើងបានចូលធ្វើការជាធម្មតាវិញហើយនៅក្នុងរោងចក្រសហគ្រាសហើយរោងចក្រសហគ្រាស
ទាំងអស់ក៏បានបើកគ្នាដំណើរការវិញ 100% ហើយបាទបងប្អូនកម្មករយោចិត្តរបស់យើងក៏បានវិលត្រឡប់មកចូលធ្វើការជាប្រកបធម្មតាឡើងវិញហើយបាទ បាទទោះបីជាកម្មករបានវិលចូលធ្វើការវិញមែនប៉ុន្តែសហជីពដែលមិនគាំទ្ររដ្ឋាភិបាលនៅតែប្រកាសទាមទារដំឡើងប្រាក់ខែដដែលហើយចំណែកឯសមាគមរោងចក្រកាដេបានប្រកាសថាមិនអាចដំឡើងប្រាក់ខែលើសពី$100ដែលបានឯកភាពគ្នានោះទេអញ្ចឹងតើក្រសួងការងារដែលជាអ្នកសម្របសម្រួលរវាងកម្មករនិងរោងចក្រនោះតើលោកអាចបញ្យល់បានទេថានឹងត្រូវធ្វើដូចម្តេចទៅបាទជាការពិតយើងយកទៅតាមការអនុម័តរបស់គណៈកម្មការប្រឹក្សាការងារហើយដែលក្រោយនេះគឺមានការសម្រេចរបស់ក្រសួងការងារបានសម្រេចប្រាក់ឈ្នួលដល់$100បាទដែលខ្ញុំគិតថាការសម្រេចនេះគឺជាការខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលដើម្បីជួយសម្របសម្រួលដល់ជីវភាពបងប្អូនកម្មករនយោជិតរបស់យើងឲ្យកាន់តែតលំហើយបាទដូច្នេះខ្ញុំគិតថាអ្វីដែលសហជីពផ្សេងដែលនៅតែមានគំនិតទាមទារបន្តនោះជាសិទ្ធិសេរីភាពរបស់សហជីពនោះបាទហើយជាមួយនឹងខាងភាគីខាងនយោជកខាងសមាគមកាត់ដេរគេអាចស្នើចរចាវិភាសាគ្នាបានទៅតាមលទ្ធភាពនៃភាគីទាំងអស់ដែលគេអាចធ្វើទៅបានគឺធ្វើយ៉ាងណាជៀសវាងនៅការចរចាគ្នាដោយលក្ខណៈមួយគេហៅថាការដាក់ទទាបឬមួយក៏ការចរចាមួយដោយការចាប់បង្ខំគ្នាបាទនេះគឺនីតិវិធីនៃការចរចាហើយនៃការព្រមព្រៀងគ្នាទៅលើការកំណត់ប្រាក់ឈ្នួលបាទដូច្នេះសហជីពក៏អាចស្នើនៅអ្វីដែលគេចង់ស្នើបន្តទៅបាទប៉ុន្តែជៀសវាងកុំឲ្យមានការប្រព្រឹត្តនៅអំពើហិង្សាផ្សេងទាំងឡាយណាដែលជាការដូចជាការញុះញង់ការបង្ខិតបង្ខំឬមួយក៏រារាំងកម្មករនយោជិតមិនឲ្យចូលធ្វើការរោងចក្រសហគ្រាសឬមួយក៏ធ្វើការគុករំខានដល់ការងារសកម្មភាពដល់កម្មករដទៃដែលគេចង់បំពេញការងារដែលគេព្រមទទួលប្រាក់ឈ្នួល$100នេះបាទអញ្ចឹងខ្ញុំគិតថាធ្វើយ៉ាងណាឲ្យដើរទៅតាមនីតិវិធីទៅតាមផ្លូវច្បាប់ដែលយើងមានបាទលោកសុវណ្ណប៉ុន្តែយើងដឹងទាំងអស់គ្នាហើយថានៅពេលដែលសហជីពចំនួន6ដែលគាត់មិនគាំទ្រនឹងការដំឡើងប្រាក់ខែត្រឹមតែ$95កាលពីលោកមុននោះគាត់បានសម្រេចធ្វើបាតកម្មអញ្ចឹងមានការព្រួយបារម្ភទេនៅពេលដែលសមាគមរោងចក្រកាដេបានប្រកាសថាអត់ដំឡើងប្រាក់ខែយ៉ាងដូចនេះបាទតាមពិតគឺសេចក្តីសម្រេចចុងក្រោយរបស់ក្រសួងការងារគឺបានសម្រេចដំឡើងដល់ទៅ$100ហើយអញ្ចឹងគឺខ្ញុំគិតថាការដំឡើងនេះគឺជាការខិតខំប្រឹងប្រែងមែនទែនហើយរបស់រាជរដ្ឋាភិបាលហើយក៏រាជរដ្ឋាភិបាលបានយកចិត្តទុកដាក់ណាស់ចំពោះបងប្អូនកម្មករនយោជិតរបស់យើងគឺរាជរដ្ឋាភិបាលក៏ចង់ឲ្យកម្មករនយោជិតយើងគឺបានទទួលនៅប្រាក់ឈ្នួលហ្នឹងច្រើនបាទដើម្បីផ្គត់ផ្គង់ជីវភាពរបស់បងប្អូនកម្មករនយោជិតប៉ុន្តែគឺយើងនៅមានភាគីមួយទៀតដែលជាភាគីពាក់ព័ន្ធដ៏សំខាន់ហ្នឹងគឺភាគីខាងនយោជកបាទខាងសមាគមកាត់ដេរក៏ដូចជាតកែរោងចក្រទាំងអស់ដែលគេត្រូវតែជាអ្នកមានសិទ្ធិពាក់ព័ន្ធនៅក្នុងការសម្រេចទៅលើប្រាក់ឈ្នួលនេះបាទខ្ញុំគិតថានៅតែយើងត្រូវការជាចាំបាច់នៅយន្តការដែលត្រីភាគីដែលត្រូវពិនិត្យតម្លើងឲ្យបានល្អប្រសើរទៅលើប្រាក់ឈ្នួលបងប្អូនយើងបាទលោកសុវណ្ណខាងក្រសួងការងារទាំងសហជីពនិងខាងរោងចក្របានអានថានឹងអាចមានជំនួបលើកក្រោយទៀតអញ្ចឹងតើជំនួបលើកក្រោយនេះនឹងនិយាយពីអ្វីទៅវិញទៅឬក៏អត់និយាយទេរឿងដំណើរប្រាក់ខែហ្នឹងខ្ញុំគិតថានីតិវិធីនៃការស្នើតម្លើងប្រាក់ឈ្នួលឬមួយក៏នីតិវិធីនៃការពិភាក្សាការចរចាណាមួយគឺហើយយើងមិនគិតទៅដល់ថាជាបញ្ហាចំនួនទេតែมันមានអ្វីដែលជារឿងចំនួនដែលធ្វើឲ្យដំណើរការងារចរចាឬមួយក៏នីតិវិធីហ្នឹងវាអាចឈានទៅដល់ការខុសច្បាប់ផ្ទុយនឹងច្បាប់ទេតែដូច្នេះយើងខ្ញុំគិតថានីតិវិធីនៃការដោះស្រាយប្រាក់ឈ្នួលគឺមានយន្តការគណៈកម្មការប្រឹក្សាការងារ
ចាំដោះស្រាយជូនបងប្អូនកម្មករយើងចិត្តជាយន្តការប្រកច្បាប់មួយគឺដើម្បីពិនិត្យនិងដោះស្រាយហើយមិនមានអ្វីដែលជាមានចំនួនកើតឡើងទេលើកលែងតែអ្នកដែលមានបំណងបង្កជាអកលប់ឬមួយក៏បង្កហិង្សាដូចនោះអានេះគឺជាជនទាំងនោះគឺជាអ្នកប្រព្រឹត្តល្មើសដោយខ្លួនទេបាទកាត់កន្លងទៅក្នុងអំឡុងពេលដែលកម្មករយើងកំពុងតែធ្វើបាតកម្មរោងចក្រមួយចំនួនបានស្នើសុំដឹកយកសម្ភារៈកាដេចេញទៅក្រៅប្រទេសដើម្បីបន្តសង្វាក់ផលិតកម្មរបស់ខ្លួនតើមានការដឹកចេញក្រៅប្រទេសទេលោកបាទចំពោះបញ្ហានេះខាងក្រសួងការងារដូចជាមិនទាន់ទទួលបានជាក់លាក់នៃរោងចក្រសហគ្រាសណាមួយនៅឡើយទេបាទកាលពីថ្ងៃទី7មករាម្សិលមិញសមាគមរោងចក្រកាដេហៅកាតាជីម៉ានោះបានស្នើទៅក្រសួងការងារឲ្យចេញលិខិតមួយដើម្បីបញ្ជាក់ថារោងចក្រមិនអាចបើកប្រាក់ខែជូនកម្មករទេក្នុងអំឡុងពេលធ្វើបាតកម្មនោះខ្ញុំសូមឲ្យលោកបញ្ជាក់ពីគោលជំហររបស់ក្រសួងការងារបន្តិចបាទចំពោះបញ្ហាចំណុចនេះគឺវាផ្អែកទៅលើគោលការណ៍ផ្លូវច្បាប់ស្តីពីការងាររបស់យើងបាទពីព្រោះថានៅក្នុងច្បាប់ស្តីពីការងារគឺពេលកណ្ដាលកម្មករនិយោជិតធ្វើកោតកម្មមិនចូលធ្វើការគឺប្រាក់ឈ្នួលគឺមិនត្រូវបានផ្ដល់ជូនទេបាទអញ្ចឹងគឺយើងមានច្បាប់ស្តីពីការងារយើងរួចហើយដើម្បីជាការអនុវត្តនៅការមិនផ្ដល់ប្រាក់ឈ្នួលចំពោះថ្ងៃធ្វើកោតកម្មបាទអញ្ចឹងប៉ុន្តែឥឡូវនេះមានចេញលិខិតបញ្ជាក់នឹងហើយឬនៅលោកបាទចំពោះចំណុចលិខិតនេះខ្ញុំមិនទាន់បានឃើញដែរបាទមិនទាន់បានមានបញ្ជាក់អីទេតែជាគោលការណ៍ច្បាប់គឺយើងមាននៅក្នុងច្បាប់ស្តីពីការងារហើយបាទលោកសវណ្ណតើអាចមានប្រតិកម្មពីសហជីពឬកម្មករទេចំពោះបញ្ហាកម្មករនិយោជិតតាមពិតគឺខាងសហជីពគឺគាត់ដឹងដែរអំពីបញ្ហាប្រាក់ឈ្នួលថ្ងៃធ្វើកោតកម្មបាទខាងសហជីពទាំងអស់គឺគាត់បានដឹងអំពីច្បាប់នេះថាបើសិនជាមានការធ្វើកោតកម្មបាទទៅទោះបីស្របទៅតាមនីតិវិធីក៏ដោយមិនស្របតាមនីតិវិធីក៏ដោយគឺតាមច្បាប់ស្តីពីការងារគឺមិនប្រកបប្រាក់ឈ្នួលទេបាទដូច្នេះកម្មករនិយោជិតក៏គាត់អាចដឹងបញ្ហានេះគឺច្បាប់ហ្នឹងគឺជាមួយនឹងសហជីពក៏អាចដឹងបាទដែលអស់ពេលខ្ញុំសូមសួរសំណួរមួយចុងក្រោយថាតើក្រសួងការងារបានជួយទៅដល់ក្រុមគ្រួសារកម្មករដែលបានស្លាប់និងរងរបួសក្នុងថ្ងៃបាតកម្មនោះទេបាទលោកបាទចំពោះបញ្ហានេះគឺឥឡូវនេះដោយសារតែក្រសួងកំពុងមានការមមាញឹកក្នុងការធ្វើកិច្ចរបស់ខ្លួនបាទប៉ុន្តែខ្ញុំមិនទាន់បានច្បាស់ដែរចំពោះចំណុចនេះឃើញថាគោលការណ៍យ៉ាងនេះដែរបាទប៉ុន្តែតាមច្បាប់នៅពេលដែលមានកម្មករស្លាប់នៅពេលធ្វើបាតកម្មអញ្ចឹងកម្មមានជួយទេលោកបាទឬក៏យ៉ាងម៉េចយើងគឺទៅលើអ្វីដែលហៅថាបើសិនជាអ្នកប្រព្រឹត្តល្មើសនោះបាទយើងមិនដឹងថាអ្នកប្រព្រឹត្តល្មើសនោះជាប្រភេទជាជនដែលហៅថាតែគាត់ជាជនប្រព្រឹត្តល្មើសឬមួយក៏អ្នកដែលរងគ្រោះបែបណាគឺស្ថិតនៅលើគោលការណ៍ផ្លូវច្បាប់ដែលគេកំពុងតែមានការសិក្សាស្រាវជ្រាវបាទដើម្បីឲ្យដឹងថាតែពីព្រោះថាយើងមកដល់ពេលនេះយើងមិនទាន់បានឆ្លងកាត់នៅការវែកញែករកបញ្ហាថាតែជននឹងជាជនប្រព្រឹត្តល្មើសឬក៏ថាមានអំពើហិង្សាកើតឡើងយើងក៏កើតឡើងនៅវិធីការនេះដូច្នេះគឺកំពុងតែសិក្សាតែគឺរឿងបញ្ហានឹងបន្ថែមបាទខ្ញុំបាទសូមអរគុណលោកវង្សសវណ្ណដែលបានអនុញ្ញាតឲ្យខ្ញុំសម្ភាសក្នុងនីតិភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ ARV នៅថ្ងៃពុធនេះខ្ញុំសូមបញ្ជាក់ប្រាប់លោកអ្នកស្ដាប់ថាលោកវង្សសវណ្ណជាអគ្គនាយករងនៃគណៈកម្មាធិការដោះស្រាយបាតុកម្មនិងកោតកម្មគ្រប់មុខសញ្ញានៃក្រសួងការងារសូមអរគុណសូមជម្រាបលាលោកបាទបាទសូមអរគុណបាទព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិទ្យុបារាំង AFE អរគុណសូនមេសាដែលបានរៀបចំបទសម្ភាសន៍អំបញ្ញមិញនេះព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃ
នៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិថ្ងៃនេះយើងនិយាយអំពីជោគវាសនារបស់លោកស្រីយីងឡាក់ក្រោយពីគណៈកម្មការប្រឆាំងអំពើពុករលួយបើកការស៊ើបអង្កេតលើសមាជិកសភាមកពីគណៈបកភឿថៃដោយយើងមានអន្តរាគមន៍ពីសេងឌីណាជំរាបសួរឌីណាជំរាបសួរម៉ូនីកាគណៈកម្មការប្រឆាំងអំពើពុករលួយថៃបានសម្រេចបើកការស៊ើបអង្កេតទៅលើសមាជិកសភាជាង300រូបដែលក្នុងនោះមាន223រូបមកពីគណៈបកភឿថៃឌីណាតើសមាជិកសភាទាំងនេះត្រូវជាប់ចោទពីបទអ្វីបាទម៉ូនីកាគណៈកម្មការប្រឆាំងអំពើពុករលួយថៃមិនបានបញ្ជាក់ច្បាស់លាស់ថាតើសមាជិកសភាដែលត្រូវស៊ើបអង្កេតនឹងជាប់សង្ស័យពីបទល្មើសអ្វីឲ្យបានច្បាស់លាស់ទេគ្រាន់តែថាសមាជិកសភាអស់ទៅនឹងបានចូលរួមបោះឆ្នោតអនុម័តវិសោធនកម្មរដ្ឋធម្មនុញ្ញស្តីពីការកែប្រែសមាជិកភាពព្រឹទ្ធសភាយើងដឹងហើយថាក្រោយពីបានធ្វើរដ្ឋប្រហារទម្លាក់លោកថាក់ស៊ីនកងទ័ពថៃបានរៀបចំតាក់តែងរដ្ឋធម្មនុញ្ញថ្មីដោយកំណត់ថាសមាជិកព្រឹទ្ធសភាពាក់កណ្ដាលកើតចេញពីការតែងតាំងហើយមានតែពាក់កណ្ដាលទេដែលកើតចេញពីការបោះឆ្នោតហើយកាលពីចុងឆ្នាំ2013កន្លងទៅថ្មីហ្នឹងសមាជិកសភាមកពីគណៈបកភឿថៃដែលមានសម្លេងភាគច្រើនបានបោះឆ្នោតអនុម័តធ្វើការកែប្រែរដ្ឋធម្មនុញ្ញឲ្យសមាជិកព្រឹទ្ធសភាទាំងអស់ត្រូវជ្រើសរើសឡើងតាមរយៈការបោះឆ្នោតដោយកាលពីសម័យលោកថាក់ស៊ីនវិញក៏ប៉ុន្តែការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញហ្នឹងត្រូវបានតុលាការធម្មនុញ្ញថៃចានចោលកាលពីខែវិច្ឆិកាហើយនៅពេលហ្នឹងគណៈកម្មការប្រឆាំងអំពើពុករលួយថៃក៏បានបើកការស៊ើបអង្កេតទៅលើសមាជិកសភាទាំងអស់ដែលការនោះបានបោះឆ្នោតគ្រប់គ្រងការធ្វើកំណែទម្រង់សមាជិកព្រឹទ្ធសភានៅម៉ូនីកាតាមធម្មតាការបង្កើតឬការកែប្រែច្បាប់ឬរដ្ឋធម្មនុញ្ញវាគឺជាភារកិច្ចនិងជាសិទ្ធិអំណាចរបស់សមាជិកសភាតើហេតុអីបានជាគ្រាន់តែបោះឆ្នោតអនុម័តកែប្រែរដ្ឋធម្មនុញ្ញសោះបែរជាត្រូវជាប់ការស៊ើបអង្កេតទៅវិញតាមការពិតទៅម៉ូនីកានេះក៏ជាសំណួរដែលអ្នកគ្រប់គ្រងគណៈបកភឿថៃកំពុងតែចោទសួរឡើងដែរហើយវាកាន់តែចម្លែកជាងនឹងទៅទៀតគឺនៅត្រង់ថាបើសិនជាគេធ្វើកំណែទម្រង់ការជ្រើសរើសសមាជិកព្រឹទ្ធសភាពីការបោះឆ្នោតទៅជាការតែងតាំងគួរតែថាត្រូវជាប់ចោទថ្នាំឲ្យប៉ះពាល់ទៅដល់លទ្ធិប្រជាធិបតេយ្យក៏ប៉ុន្តែនេះគឺការប្រើពីការជ្រើសរើសដោយតែងតាំងទៅជាការជ្រើសរើសដោយការបោះឆ្នោតបើតាមគោលការណ៍ប្រជាធិបតេយ្យវាគួរតែជារឿងល្អក៏ប៉ុន្តែនៅថៃក្រុមអ្នកប្រឆាំងនឹងលោកថាក់ស៊ីនយល់ថាបើសិនជាសមាជិកព្រឹទ្ធសភាទាំងអស់ត្រូវជ្រើសរើសឡើងដោយការបោះឆ្នោតគណៈបកភឿថៃប្រកាសជាឈ្នះហើយក្រុមអ្នកស្និទ្ធនឹងលោកថាក់ស៊ីនប្រកាសជាគ្រប់គ្រងសភាទាំងពីរគឺទាំងរដ្ឋសភានិងទាំងព្រឹទ្ធសភាហើយនៅថៃមានលក្ខណៈពិសេសមួយទៀតដែលម៉ូនីកាគឺនៅត្រង់ថាស្ថាប័នធំរួមមានដូចជាតុលាការនិងកងទ័ពគឺជាទូទៅតែងតែលូកដៃចូលទៅកកកកាយក្នុងរឿងនយោបាយដូចដែលយើងឃើញស្រាប់ហើយកន្លងមករដ្ឋប្រហារយោធាតែងតែកើតមានឡើងរាប់ដងមិនអស់ហើយស្ថាប័នតុលាការក៏តែងតែចេញមកធ្វើអន្តរាគមន៍មករំលាយគណៈបកនយោបាយនេះឬក៏ហាមអ្នកនយោបាយនោះមិនឲ្យចូលឈ្មោះបោះឆ្នោតហើយតាមការសង្កេតជាទូទៅនៅពេលថ្មីៗកន្លងទៅនេះយើងឃើញថាទាំងស្ថាប័នកងទ័ពនិងស្ថាប័នតុលាការថៃគឺមាននិន្នាការប្រឆាំងទៅនឹងក្រុមលោកថាក់ស៊ីនម៉ូនីកាតើការបើកការស៊ើបអង្កេតនេះអាចនឹងបង្កផលប៉ះពាល់អ្វីខ្លះដល់ការបោះឆ្នោតតំណាងរាស្ត្រនៅថ្ងៃទី2កុម្ភៈខាងមុខតែការបោះឆ្នោតតំណាងរាស្ត្រនៅពេលខាងមុខនោះកំពុងតែជួបបញ្ហាចម្រូងចម្រាសស្រាប់ទៅហើយនៅពេលហ្នឹងយើងឃើញថាគណៈបកប្រឆាំងក៏ធ្វើពហិការកុំប្រឆាំងដឹកនាំដោយលោកសុថេពធុសបានក៏ក្រុងធ្វើបាតកម្មរំខានការបោះឆ្នោតហើយមកដល់ពេលហ្នឹងសមាជិកគណៈបកភឿថៃរាប់រយនាក់ដែលភាគច្រើនជាបេក្ខជនក្នុងការបោះឆ្នោតនៅពេលខាងមុខហ្នឹងក៏ត្រូវជាប់ការស៊ើបអង្កេតរបស់គណៈកម្មការប្រឆាំងអំពើពុករលួយទៅទៀតដូច្នេះវាកំពុងតែធ្វើឲ្យជោគវាសនារបស់លោកស្រីយីងឡាក់និងគណៈបកភឿថៃវាកាន់តែស្ថិតនៅក្នុងភាពសពិស្រពិលកាន់តែខ្លាំងឡើងថែមទៀតម៉ូនីកាតើតំណាងរាស្ត្រដែលកំពុងជាប់ក្នុងការស៊ើបអង្កេតនេះអាចមានសិទ្ធិឈរឈ្មោះបោះឆ្នោតដែរឬទេឌីណាដោយសារគ្រាន់តែនេះគឺជាដំណាក់កាលគ្រាន់តែជាការស៊ើបអង្កេតហើយមិនទាន់មានការកាត់ទោសឲ្យជាប់ពីរដ្ឋអញ្ចឹងតំណាងរាស្ត្រអស់ទៅនឹងអាចឈរឈ្មោះជាបេក្ខជនក្នុងការបោះឆ្នោតនៅពេលខាងមុខនឹងបានតែប៉ុន្តែបញ្ហាចោលគឺនឹងក្រោយពេលបោះឆ្នោតរដ្ឋធម្មនុញ្ញថៃកំណត់ថាតំណាងរាស្ត្រទាំងឡាយណាដែលជាប់ចោទក្នុងសំណុំរឿងតុលាការមិនអាចចូលកាន់តំណែងបានទេគឺរហូតតតែចប់សំណុំរឿងតុលាការទើបអាចចូលកាន់តំណែងបានដូច្នេះមានន័យថាបើទោះបីជាជាប់ឆ្នោតក៏ដោយតំណាងរាស្ត្រដែលជាប់ចោទនៅក្នុងសំណុំរឿងជាមួយនឹងគណៈកម្មការប្រឆាំងអំពើពុករលួយពេលហ្នឹងក៏មិនអាចចូលកាន់តំណែងភ្លាមៗបានដែរហើយយោងតាមរដ្ឋធម្មនុញ្ញថៃយ៉ាងយូរបំផុត30ថ្ងៃក្រោយការបោះឆ្នោតរដ្ឋសភាត្រូវតែមានសមាជិកគ្រប់គ្រាន់ដើម្បីបំពេញអាសនៈយ៉ាងតិច 95% ហើយបើសិនជាយើងមើលទៅលើស្ថានភាពបច្ចុប្បន្នដែលតំណាងរាស្ត្រគណៈបកភឿថៃរហូតដល់ទៅ223រូបកំពុងជាប់ការស៊ើបអង្កេតរបស់គណៈកម្មការប្រឆាំងអំពើពុករលួយអញ្ចឹងការបំពេញអាសនៈ 95% ក្រោយការបោះឆ្នោតថ្ងៃទី2កុម្ភៈប្រហែលជាមិនអាចធ្វើទៅបានទេហើយបើធ្វើមិនបានរដ្ឋសភាគ្មានសុពលភាពហើយរដ្ឋសភាគ្មានសុពលភាពរដ្ឋាភិបាលថ្មីក៏មិនអាចបង្កើតបានអញ្ចឹងជាចូលដល់ក្នុងស្ថានភាពមួយគឺគ្មានរដ្ឋសភាគ្មានរដ្ឋាភិបាលវាគឺជាវិបត្តិធម្មនុញ្ញធ្ងន់ធ្ងរដែលអាចជាលេសមួយ
ឲ្យកងទ័ពថៃចូលមកធ្វើរដ្ឋប្រហារដើម្បីដណ្ដើមអំណាចយកមកកាន់កាប់ដោយដែលយើងឃើញធ្លាប់មានកើតឡើងរាប់ដងមិនអស់រូបមហាកាលពីពេលកន្លងមកហ្នឹងម៉ូនីកា អរគុណឌីណាចំពោះបទអន្តរាគមន៍នៅថ្ងៃនេះស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE បទយកកាអាជីវករនៅផ្សារធំៗចំនួន2នៅតំបន់សួនឧស្សាហកម្មកាណាឌីយ៉ាផ្លូវវែងស្រេងបានចូលលក់ដូរអីវ៉ាន់របស់ខ្លួនឡើងវិញហើយបន្ទាប់ពីមានការខកខានអស់រយៈពេល 2-3 ថ្ងៃការលក់ដូរឡើងវិញនេះត្រូវអាជីវករមួយចំនួនពោលថាលក់ទាំងមានអារម្មណ៍ដិតដាមភាពព្រួយបារម្ភចំហាយនៃអំពើហិង្សាកាលពីសប្តាហ៍មុននៅឡើយជាមួយនឹងការបើកទីផ្សារឡើងវិញនេះគេសង្កេតឃើញថាមានតែអ្នកលក់តែខ្សត់អ្នកទិញដែលភាគច្រើនជាកម្មករហើយពួកគេបានចាក់ចេញទៅកាន់ស្រុកកំណើតសូមអញ្ជើញលោកអ្នកនាងស្ដាប់បទយកការរបស់ញៀមសុផលដូចតទៅការប៉ះទង្គិចគ្នាដ៏ហិង្សានៅតំបន់ឧស្សាហកម្មផ្លូវវែងស្រេងរវាងសមត្ថកិច្ចនិងក្រុមអ្នកតវ៉ាដែលអះអាងថាជាកម្មកររោងចក្រកាដេនោះបានកន្លងផុតទៅអស់រយៈពេល1សប្តាហ៍ទៅហើយស្រមោលភ័យខ្លាចពីហេតុការណ៍ដែលធ្វើឲ្យមនុស្សស្លាប់និងរបួសនោះបាននៅចងចាំក្នុងចំណោមអាជីវករនៅក្នុងផ្សារធំៗចំនួន2គឺផ្សារសួនឧស្សាហកាណាឌីយ៉ានិងផ្សារឯករាជ្យមួយដែលផ្សារទាំងពីរស្ថិតនៅទល់មុខគ្នាអមសងខាងកំណាត់ផ្លូវដែលផ្ទុះអំពើហិង្សាដូចជាសមរភូមិបានទីណាទេដល់ថាងាប់ស្ងាត់មួយព័ត៌មានមួយទទួលនឹងថាងាប់ស្ងាត់ហើយលែងអីបានមកវិញដល់តែខ្លាំងហើយលែងភ័យលែងទៅខ្លាចទៅពេលខ្ញុំឃើញពេលក៏ភ្លើងឲ្យខ្ញុំរត់ហ្នឹងហើយឃើញក៏ភ្លើងហើយឃើញបាត់ក៏ទោះជាមានការចងចាំមិនភ្លេចក្តីក៏អាជីវករមួយចំនួនត្រឹមតែរំលឹកចោលប៉ុណ្ណោះនៅសកម្មភាពរបស់ពួកគេដែលបានឃើញនិងរត់គេចគ្រាប់រកកន្លែងពួននៅខាងក្រោយផ្សារដោយមិនអាចប្រមូលរបស់របរដែលពួកគេលក់ដូរទាន់ឡើយអាជីវករខ្លះទៀតក៏បានរំលឹកផងដែរនៅក្នុងនៃបាត់ការភ័យខ្លាចដោយសារមិនបានឃើញហេតុការណ៍ផ្ទាល់នៅក្នុងផ្សារកាណាឌីយ៉ាជាប់នឹងផ្លូវប្រយុទ្ធគ្នាកាលពីសប្តាហ៍មុនអាជីវករបានភ្ជួរសាច់ជ្រូកសាច់គោរយិញរយោងពេញតូបដោយសារតែអ្នកលក់បាយបន្ថយការទិញដើម្បីធ្វើម្ហូបលក់បន្តឲ្យកម្មករដែលមិនទាន់វិលត្រឡប់មកភ្នំពេញចូលធ្វើការវិញមានការភ័យខ្លាចតែគាត់ថាលក់អត់ទៅដាច់ចឹងព្រួយកម្មករអត់ចូលមកអស់ចឹងការលក់ដូររបស់យើងស្កាត់ចឹងមិនថាអ្នកស្រុកអ្នកភូមិឬក៏អ្នករោងចក្រគឺថាសវោមនុស្សហ្មងតែឥឡូវមានការស្កាត់ជ្រៀតតាំងអ្នកភូមិតាំងអ្នកធ្វើការនិយាយរួមស្ងាត់ហ្មងគឺគេមានការភ័យខ្លាចគ្រប់គ្នាចឹងហ្មងតែបែរអ្នកលក់ដូរក៏មានការភ័យខ្លាចដែរអត់តែឃើញតែហ៊ានមិនហ៊ាននិយាយហ្មងមកកម្មករមកលក់បាយនេះអ្នកលក់បាយនេះមិនយកទៅលក់ឲ្យកម្មករដែរដល់ពេលកម្មករមានអ្នកចូលមកធ្វើការហើយគ្នាបានឲ្យយកទៅលក់ហើយយើងមិនមែនលក់អីដាច់ចាគេទៅថយនេះហើយយក5គីឡូចឹងនៅ1គីឡូកន្លះ2គីឡូអីចឹងណាចឹងយើងលក់ដាច់ដែរមកគេចេញមកគឺថាគេបុកចូលផ្សារទិញចឹងនិយាយរួមតែ100អ្នកនៅ 20% ចឹង 100% ចឹងនៅ 20% ចឹងវាមានហ្នឹងនិយាយរួមស្ងាត់ហ្មងណាប៉ះពាល់តូចតាចធ្វើម៉េចស្រុកយើងចឹងហើយក្រុមអាជីវករលក់សាច់ជ្រូកដែលដណ្ដើមគ្នានិយាយបានប្រាប់ថាការរត់ចោលរបស់របរលក់ដូរដែលពួកគេជួបប្រទះនោះពេលនេះនៅតែរអាលដែរនៅពេលដែលឃើញទាហានឬប៉ូលីសល្បាតកាត់ទីនោះដោយអាជីវករខ្លះនិយាយផងហួសចិត្តផងពីការរត់យករួចខ្លួនចោលរបស់របរលក់ដូររបស់ពួកគេចំពោះហេតុការណ៍ដែលបានកើតឡើងនៅពេលនោះអូយអត់តន់តែគឺថាដាក់ចោលចឹងហ្មងបើខកកំភ្លើងមកអីខកកំភ្លើងមកមិនវត្តសម្រាប់តែនៅលើផ្លូវនោះអត់មានមនុស្សខ្ញុំរត់កាត់ផ្លូវមកមានអ្នកជីវករខ្លះច្រកថាហើយលើកតែខកកំភ្លើងចឹងទៅបាត់ទៅមានពួកជនជ្រើអាកាសចឹងមកប្រមូលយកទៅបាត់អស់ទៅសម្រាប់តែមកវត្តនេះរៀបដាក់ចងធុងតកកឡើងអាស្នោចុះលើកទាំងឡើងទៅហ្មងកម្មករមានអីត្រូវគ្មានពេលណាមកយកទេព្រោះអីរត់ប្រាស់តែយកទេហ្នឹងព្រោះនិយាយរួមកាត់លំដល់បានឡើយផងលំឡើងគួយគិតមើលទៅមកព្រោះដែរយើងដាក់តែម៉ួយនឹងសាច់ចុះដល់ល្ងាចមកបែបមួយបើកម្មករចេះចឹងយើងលក់បានលុយហើយល្ងាចហ្នឹងដើរប្រមូលឈុំនឹងផ្សារកាណាឌីយ៉ាផ្សារឯករាជ្យមួយក៏ជាផ្សារដែលទទួលអតិថិជនភាគច្រើនជាកម្មករកាដេនៅខាងក្នុងផ្សារដែលមានតែជាន់ផ្ទាល់ដីដ៏ធំល្វឹងល្វើយពេលនេះមានសភាពអ៊ូអរឡើងវិញសម្រាប់កន្លែងខ្លះហើយកន្លែងខ្លះទៀតនៃផ្សារមានភាពស្ងាត់ជ្រងំកញ្ញារីណាអាជីវករលក់សម្លៀកបំពាក់នៅក្នុងផ្សារឯករាជ្យមួយថ្លែងថាអស់រយៈពេល 2-3 ថ្ងៃមកនេះកញ្ញាចាប់ផ្ដើមបើកតូបលក់ឡើងវិញបន្ទាប់ពីព្រឹត្តិការណ៍ប៉ះទង្គិចគ្នាកាលពីសប្តាហ៍មុនក៏ប៉ុន្តែការបើកដំណ
ើរការជីវកម្មពេលនេះខុសពីពេលមុនកើតហេតុការណ៍ដោយសារតែអតិថិជនរបស់នាងដែលជាកម្មករមិនទាន់បាត់ការភ័យខ្លាចមិនហ៊ានដើរផ្សារហើយមួយចំនួនទៀតមិនទាន់មកពីស្រុកហេតុនេះការបើកតូបលក់ប៉ុន្មានថ្ងៃមកនេះអ្នកលក់បានត្រឹមតែអង្គុយជជែកគ្នានិងលក់បានតិចតួចគ្រាន់យកលុយបង់ថ្លៃតូបមនុស្សដើរច្រើនពេញទៅហ្នឹងមនុស្សដើរកកចូលទិញចូលអីដល់ពេលមានរឿងចឹងទៅគេលែងដើរលែងស្ងាត់មានតែមួយមកមើលពេលហ្នឹងចុងខែគឺមានតែអ្នកនៅចិត្តហ្នឹងអ្នកលក់ដូរយើងជួយទិញគ្នាទៅវិញទៅមកចឹងពេលដល់ចុងដល់បាក់លុយបានមានកម្មករមកទិញតែវាស្ងាត់អត់សូវមានមនុស្សដើរដូចមុនចុងខែអញ្ចឹងដល់មានមនុស្សដើរច្រើនដែរពេលមានរឿងអញ្ចឹងទៅគេឡើងសូវហ៊ានមកតំណងមិនដុំហ្នឹងឡើងហ៊ានមកហ្មងអ្នកមកគឺសារភ័យមកបថយថ្មីត្បិតតែការអះអាងខុសៗគ្នាថាអាជីវករបានមកលក់ដូរវិញច្រើនហើយខ្លះទៀតនិយាយថានៅមានតូបជាច្រើនបានបិទជាច្រើនថ្ងៃមកហើយនោះក៏ក្រុមអាជីវករផ្សារទាំងពីរដែលគេហៅថាផ្សារកម្មករនោះបានរអ៊ូដូចគ្នាថាអ្នកលក់បានចាប់ផ្ដើមលក់ឡើងវិញខណៈដែលអ្នកទិញនៅមិនទាន់ចាប់ផ្ដើមទិញដូចមុននៅឡើយអ្នកស្រីខូយហួងអាជីវករលក់គ្រឿងសំណង់និងអគ្គិសនីនៅបង្ហាញភាពភ័យខ្លាចនៅឡើយនៅពេលដែលអ្នកស្រីនឹកទៅដល់ពេលមួយនោះដែលក្រុមបាតកោអូសសែងអ្នករបួសចុះឡើងកាត់មុខតូបអ្នកស្រីទោះជាយ៉ាងនេះក្តីអ្នកស្រីនៅតែបន្តបើកតូបឡើងវិញដូចគេដូចឯងដែរចាស្ងាត់ឥឡូវស្ងាត់មានសូវមានមនុស្សកម្មករឥឡូវក៏មិនសូវមានដែរគាត់ថាវាជ្រួលទៅជ្រួលមកអញ្ចឹងណាឈូចោះឈូឡើងទៅយើងចេះតែខ្លាចទេណាគេបិទទ្វារទៅលក់អីធម្មតាចាអត់អីលក់ធម្មតាវិញគេចូលគេមកលក់អស់វិញហ្នឹងវានិយាយទៅវាស្ងាត់ចាមានអារម្មណ៍តក់ស្លុតដែរព្រោះឃើញគេចឹងណាចាឃើញដូចថាកម្មកូនចឹងទៅយើងចិត្តតែនេះណាហើយណាឥឡូវអត់អីឥឡូវដូចថាស្ងាត់តែហ្នឹងហើយចាជាទូទៅអ្នកគ្រប់គ្រងផ្សារឯករាជ្យមួយបានបិទផ្សាររយៈពេល2ឬក៏3ថ្ងៃនៅពេលដែលមានហេតុការណ៍ប្រទុះស្រាយគ្នាក៏ប៉ុន្តែពួកអាជីវករខ្លះពោលថាពួកគាត់មួយចំនួននៅតែចង់លក់ដូរប្រសិនបើផ្សារបើកស្ត្រីអាជីវករទិញលក់មាសនិងគ្រឿងអលង្ការព្រមទាំងដូរលុយផងនោះនិងអាជីវករលក់ភេសជ្ជៈពេលនេះហាក់មិនមានអារម្មណ៍ភ័យខ្លាចអ្វីទេដោយឃើញមានវត្តមានកងកម្លាំងនៅប្រចាំការរហូតមកទល់ថ្ងៃនេះផ្ទុយពីអាជីវករមួយចំនួនទៀតមានអារម្មណ៍ខ្លាចពេលឃើញសមត្ថកិច្ចធម្មតាគ្រាន់ថាវាអត់ដាច់ដូចមុនវាស្ងាត់គ្រាន់តែថានៅនេះវាដាច់ធម្មតាពេលបើកលុយបើកអីចឹងដល់ពេលចុងខែវាស្ងាត់ធម្មតាចឹងចាផ្សារគេបិទព្រោះវាញញ៉ៃហ្នឹងគេបិទដែរពួកផ្សារបិទហើយមកវាមិនគេញញ៉ៃកាលណាញញ៉ៃនៅទីក៏បាក់ទាំងអស់គ្នាណាអត់ទេឃើញគាត់មកនោះអត់មានភ័យខ្លាចទេពេលឃើញគាត់មកខ្ញុំគិតថាគាត់មកអញ្ចឹងអត់មានដូចថាពួកអ្នកបាតកោនឹងអត់មានកើតឡើងទៀតទេព្រោះគាត់មកដូចថាគាត់មើលយាមល្បាតខុសត្រូវអញ្ចឹងណាខ្ញុំអត់មានភ័យខ្លាចទៀតទេឥឡូវថ្ងៃហ្នឹងខ្ញុំចាប់ដើមលក់ដូរវិញហើយទោះជាយ៉ាងនេះក្តីក្រុមអាជីវករនៃផ្សារទាំងពីរមានជំនឿថាស្រមោលនៃស្នូផ្ទុះអាវុធនិងការសែងអ្នករបួសទៅកាន់មន្ទីរពេទ្យកាត់មុខរបស់គេនឹងរសាយបាត់បន្តិចម្ដងនៅពេលដែលស្ថានភាពនៅទីនោះវិលទៅរកភាពប្រក្រតីឡើងវិញពោលគឺនៅពេលដែលកម្មកររោងចក្រកាដេចូលធ្វើការឡើងវិញដោយកាលពីមុនសូមបញ្ជាក់ថាការតវ៉ាដំឡើងប្រាក់ឈ្នួលអបបរមារបស់កម្មករ$160បានបង្កឲ្យមានការប៉ះទង្គិចគ្នាជាមួយនឹងអាជ្ញាធរកាលពីសប្តាហ៍មុនបណ្ដាលឲ្យមនុស្សស្លាប់យ៉ាងហោចណាស់ក៏4នាក់ដែរនិងច្រើនអ្នកទៀតរងរបួសព័ត៌មានទាន់ហេតុការណ៍បទយកការប្រកបដោយវិជ្ជាជីវៈទស្សនៈសារព័ត៌មានខ្មែរបទវិភាគគ្រប់ជ្រុងជ្រោយផ្ដល់ជូនដោយវិទ្យុបារាំង AFE អរគុណសុផលដែលបានរៀបចំបទយកការសម្រាប់យប់នេះលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE ប្រសិនបើលោកអ្នកខកខានមិនបានស្ដាប់ការផ្សាយផ្ទាល់កម្មវិធីព័ត៌មានរបស់យើងលោកអ្នកអាចស្ដាប់ឡើងវិញឬទាញយកអត្ថបទព័ត៌មានណាមួយដែលលោកអ្នកចង់បានដោយចូលទៅកាន់គេហទំព័រ www.khmer.rfi.fr សុខភាពនិងអនាម័យ
ចាប់ពីថ្ងៃទី1មករាឆ្នាំ2014នៅរដ្ឋកូឡូចាប់ពីថ្ងៃទី1មករាឆ្នាំ2014នៅរដ្ឋកូឡូរ៉ាដូសហរដ្ឋអាមេរិកកញ្ឆាខ្លាចជារបស់ស្របច្បាប់មានដាក់លក់និងរកទិញដោយសេរីនេះអាចចាត់ទុកថាជាលើកទី1នៅសហរដ្ឋអាមេរិកឬនៅលើពិភពលោកដែលកញ្ឆាត្រូវទទួលស្គាល់ដោយច្បាប់ពេលនេះសម្ពាធសង្គមសម្ពាធសេដ្ឋកិច្ចបានទទួលជោគជ័យមែននៅរដ្ឋកូឡូរ៉ាដូប៉ុន្តែផលវិបាកនៃការជក់កញ្ឆាចំពោះសុខភាពក៏គ្មាននរណាអាចបដិសេធបានឡើយបើទោះបីជាពេលខ្លះវិទ្យាសាស្ត្រងាកទៅរំពឹងកញ្ឆាដើម្បីព្យាបាលជំងឺក៏ដោយក្តីទន្ទឹមនឹងការបំផុលអំពីគ្រោះថ្នាក់ក្រុមអ្នកស្រាវជ្រាវកំពុងរកឃើញជាបណ្ដានៅថ្នាំប្រឆាំងភាពញៀនជួយសង្គ្រោះអ្នកចង់ផ្ដាច់កញ្ឆាហើយនេះក៏ជាឱកាសដែលអៀងសុកមិញសូមរំលឹកជូនឡើងវិញអំពីគ្រោះថ្នាក់របស់កញ្ឆានិងលទ្ធផលនៃការស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្រសូមអញ្ជើញស្ដាប់ដូចតទៅជាការកំសាន្តបែបផ្សេងចង់មានអារម្មណ៍រំភើបរីករាយភ្លឺភ្លើនចង់សាកល្បងស្វែងរកសុភមង្គលក្នុងផ្លូវអារម្មណ៍បន្ធូរបន្ថយភាពតានតឹងនិងសាកល្បងស្វែងរកអារម្មណ៍ថ្មីប្លែកឲ្យកាន់តែអណ្ដែតអណ្ដូងនេះហើយគឺជាចំណងដំបូងដែលជំរុញឲ្យមានការចង់ភ្លក់កញ្ឆាភ្លក់គ្រឿងញៀនមួយខ្សែពីខ្សែដំបូងហាក់នាំអារម្មណ៍យើងឲ្យបានជួបនឹងសេចក្តីសុខសប្បាយមែនក៏ប៉ុន្តែនៅពេលដែលអារម្មណ៍សប្បាយរីករាយសប្បនិមិត្តនោះរសាត់បាត់ទៅតើនឹងមានអ្វីបន្សល់ទុកនៅក្នុងខ្លួនយើងមាននោះគឺភាពញៀនភាពត្រូវការដែលមិនអាចខ្វះបានគឺការជក់คล้ายទៅជាកង្វះជាតម្រូវការដែលមិនអាចខានបានកញ្ឆាគឺជាប្រភេទគ្រឿងញៀនម្យ៉ាងដែលច្បាប់អន្តរជាតិចាត់ទុកជាគ្រឿងញៀនខ្សោយតាំងពីសតវត្សទី20មកជាហេតុធ្វើឲ្យគេមិនសូវចាប់អារម្មណ៍ខ្លាំងអំពីគ្រោះថ្នាក់នៃការជក់វាទេក៏ប៉ុន្តែតាមការពិតកញ្ឆាកាណាប៊ីឬក៏ម៉ារីហូណាអាចបង្កផលវិបាកយ៉ាងខ្លាំងណាស់ដល់សុខភាពកាន់តែឆាប់ដើមជក់កាន់តែមានគ្រោះថ្នាក់ខ្លាំងពាក្យថាខ្សោយពីព្រោះកញ្ឆាជាគ្រឿងញៀនដែលមានប្រតិកម្មយឺតប៉ុណ្ណោះនៅពេលដែលជ្រាបចូលទៅដល់ក្នុងសពាងកាយមនុស្សយើងហើយនោះត្រូវការពេលវេលាយូរណាស់សម្រាប់បំផ្លាញសារធាតុតិអាសេរបស់កញ្ឆានេះវិញនេះបើតាមប្រសាសន៍របស់លោកសាស្ត្រាចារ្យវិជ្ជបណ្ឌិតកូស្តង់តាំងបណ្ឌិតឱសថសាស្ត្រនៅរូអង់ប្រទេសបារាំងលោកវិជ្ជបណ្ឌិតកូស្តង់តាំងQuand le tétrahydrocannabinol arrive dans le cerveau, សារធាតុសកម្មរបស់កញ្ឆាចូលទៅដល់ខួរក្បាលវានឹងធ្វើការវិវត្តឥទ្ធិពលពិសេសរបស់វាមានន័យថាសារធាតុនេះមិនរលាយឬមិនត្រូវបំផ្លាញចោលទៅវិញទេតែវារលាយចូលទៅក្នុងខួរក្បាលហើយវាសម្ងំលាក់ខ្លួនបញ្ចេញឥទ្ធិពលនៅទៅនោះរាប់ថ្ងៃរាប់អាទិត្យក៏មានកញ្ឆាមិនមែនជាគ្រឿងញៀនខ្សោយធម្មតាទេគ្រាន់តែវាជាគ្រឿងញៀនយឺតវាមានសកម្មភាពយឺតមកកប្រមូលផ្ដុំគ្នានៅក្នុងខួរក្បាលដែលជាហេតុធ្វើឲ្យអ្នកដែលជក់វ័យកាន់តែក្មេងកាន់តែញៀនខ្លាំងឡើងកាន់តែត្រូវការខ្លាំងឡើងខ្លាយទៅជាតម្រូវការដែលមិនអាចខានបានoù le plaisir s'efface et où le besoin devient intense et même tyrannique. ឥទ្ធិពលដែលបង្កឡើងដោយកញ្ឆាមិនមែនជាគ្រោះថ្នាក់ស្រាលសាមញ្ញធម្មតាដោយដែលគ្រប់គ្នាបានគិតនោះទេពេលខ្លះកញ្ឆាផ្ដល់គ្រោះមហន្តរាយយ៉ាងខ្លាំងចំពោះសុខភាពនិងសង្គមមិនខុសពីផ្សែងបារីទេផ្សែងកញ្ឆាក៏មានបង្កប់ទៅដោយសារធាតុពុលពីធម្មជាតិងាយបង្កជំងឺមហារីកតើអ្វីទៅជាកញ្ឆាគេអាចសម្គាល់អ្នកជក់កញ្ឆាបានដោយរបៀបណានៅមានគ្រោះថ្នាក់យ៉ាងណាសូមអញ្ជើញស្ដាប់ប្រសាសន៍របស់លោកវិជ្ជបណ្ឌិតមាសវរិនកញ្ឆានឹងគឺជាគ្រឿងញៀនគឺជាឈ្មោះហៅក្រៅរបស់កម្ពុជាក៏ប៉ុន្តែនៅក្នុងឈ្មោះបរទេសគេហៅថា cannabis ឬក៏ marijuana តែសំខាន់នៅក្នុង cannabis ឬក៏ marijuana នេះវាមានជាតិញៀនសំខាន់មួយឈ្មោះ THC ពាក្យអក្សរកាត់ប៉ុន្តែពាក្យសម្រាយរបស់វានោះគឺ tetrahydrocannabinol រោគសញ្ញារបស់អ្នកប្រើប្រាស់កញ្ឆាគឺថាឧទាហរណ៍យើងអាចមើលឃើញថាប្រស្រីភ្នែកនេះរីកនេះគឺជារោគសញ្ញាដែលប៉ះពាល់លើរូបកាយភ្នែកក្រហមជាតិចរដាយញាត់និងសម្ពាធឈាមកើនឡើងឈួតមាត់ឬក៏ចង្អោរក្អួតយ៉ាងមួយទៀតយើងក៏ឃើញនៅអ្វីដែលខុសតែអ្នកនោះឯងតាមតែមើលឃើញអ្វីដែលខុសពីការពិតណាដូចជាឧទាហរណ៍ថាដូចជាដឹងថាមានគេមានបំណងចង់ធ្វើបាបគាត់ឬគេមានបំណងធ្វើទុកបុកម្នេញគាត់តែតាមការពិតគឺអ្វីទាំងអស់ហ្នឹងគឺជាការយល់ច្រឡំគ្មានអ្នកណាធ្វើគឺគាត់យល់ច្រឡំទោះកញ្ឆាភាគច្រើនគឺប៉ះពាល់ទៅលើសួតអញ្ចឹងលទ្ធផលគឺឲ្យមហារីកសួតច្រើនជាង10ដងនៃអ្នកជក់បារីអ្នកជក់បារីមានជំងឺមហារីកសួត
ច្រើនជាង10 ដងជាងមនុស្សធម្មតាអញ្ចឹងការជក់កញ្ឆាគឺផ្ដល់លទ្ធផលជាផ្នែកមួយគឺជំងឺមហារីកស្រួលនេះឯងទីពីរការប្រើប្រាស់កញ្ឆាគឺធ្វើឲ្យប្រព័ន្ធការពាររាងកាយនេះមានការថយចុះបីការប្រើប្រាស់កញ្ឆាហ្នឹងអាចធ្វើឲ្យលទ្ធភាពនៃការបន្តពូជហ្នឹងថយចុះបាទអញ្ចឹងបើសិនជាគាត់ជាប្រុសអញ្ចឹងលទ្ធភាពបន្តពូជគឺ testicle និងពងស្វាស់អ្នកផលិត spermatozoid ណាអញ្ចឹងបើពងស្វាស់នឹងខ្សោយលទ្ធផលនៃការផលិត spermatozoid ហ្នឹងក៏វាខ្សោយបាទកង្វះ spermatozoid ក៏វាជាកត្តាមួយដែលធ្វើឲ្យប៉ះពាល់ទៅដល់កត្តាបន្តពូជតែបើនារីគឺថាវាអាចប៉ះពាល់ទៅលើ ovary គាត់មិនអាចផលិតជា ovule បានទេសម្រាប់គាត់ទទួលរងណាជាតិមានទាំងអស់ទោះយើងប្រើតាមមធ្យោបាយណាក៏ដោយវាត្រូវជ្រាបចូលទៅក្នុងខ្លួនតាមរយៈប្រព័ន្ធសរសៃឈាមអញ្ចឹងសរសៃឈាមឬគ្រាប់ឈាមឬក៏ឈាមហ្នឹងវានឹងបញ្ជូនសារធាតុ tetrahydrocannabinol ហ្នឹងទៅគ្រប់ទីកន្លែងហើយពិសេសគឺ tetrahydrocannabinol ហ្នឹងវាអាចឆ្លងកាត់របាំងខួរបានរបាំងស្រោមខួរណាដោយចូលទៅដល់ក្នុងខួរឬក៏ប្រព័ន្ធសរសៃប្រសាទដែលធ្វើឲ្យប្រព័ន្ធសរសៃប្រសាទហ្នឹងវាបញ្ចេញជាតិគីមីផ្សេងៗដែលមានឥទ្ធិពលទៅលើអារម្មណ៍ចាសសូមអរគុណលោកវិជ្ជបណ្ឌិតមាសវរិនសូមបញ្ជាក់ថាលោកវិជ្ជបណ្ឌិតមាសវរិនគឺជានាយកមន្ទីរពិសោធន៍គ្រឿងញៀននៃអគ្គលេខាធិការដ្ឋានជាតិប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀនគ្រោះថ្នាក់ចម្បងនៃកញ្ឆាគឺការញៀនគ្រប់គ្នាបានដឹងបានឮតែនៅតែចង់ប្រព្រឹត្តទៀតនៅលើពិភពលោកយើងនេះមានមនុស្សមិនតិចជាង20លាននាក់ទេដែលញៀនត្រូវការជក់កញ្ឆាជាប់នោះចុះបើគេអាចរកឃើញថ្នាំផ្ដាច់គ្រឿងញៀនជួយខួរក្បាលកុំឲ្យរងឥទ្ធិពលពីកញ្ឆាបានការសិក្សាមួយដែលទើបតែនឹងបោះផ្សាយនៅក្នុងទស្សនាវដ្តីវិទ្យាសាស្ត្រអាមេរិកក្រុមអ្នកស្រាវជ្រាវពីរក្រុមនៃវិទ្យាស្ថានស្រាវជ្រាវបូកដូប្រទេសបារាំងកំពុងតែពិសោធន៍ដាក់ឲ្យដំណើរការម៉ូលេគុលមួយមានសមត្ថភាពអាចទប់ស្កាត់ការញៀនវក់វីហើយការសិក្សានេះនឹងត្រូវអនុញ្ញាតដាក់ឲ្យធ្វើចរាចរណ៍គ្លីនិកចាប់ពីឆ្នាំ2015ទៅរបបកំហឹងថ្មីនេះនឹងធ្វើឲ្យការជក់កញ្ឆាសាបគ្មានរសជាតិដូច្នេះគ្មានប្រយោជន៍អ្វីនឹងត្រូវការជក់ទៀតឡើយអ្នកស្រាវជ្រាវបានផ្ដោតទៅលើសកម្មភាពរបស់សារធាតុអុកម៉ូនីយ៉ាដែលហៅថា Pregnenolone ដែលខួរក្បាលរបស់យើងគឺជាអ្នកផលិតឡើងអុកម៉ូននេះមិនអាចបង្ក្រាបឥទ្ធិពលទាំងអស់របស់កញ្ឆាទេតែយ៉ាងហោចណាស់ក៏អាចបញ្ចេញប្រតិកម្មទៅលើផលប៉ះពាល់ដ៏សំខាន់មួយដ៏ចម្បងគឺការបង្កើតភាពញៀនការញៀនដែលធ្វើឲ្យខូចខាតការចងចាំលែងឃ្លាននិងដែលធ្វើឲ្យមនុស្សចេះតែខ្ជិលនេះបើតាមការពន្យល់បំភ្លឺរបស់នាយកផ្នែកខាងស្រាវជ្រាវសម្រាប់អ្នកវិទ្យាសាស្ត្រកម្មវត្ថុនៅថ្ងៃអនាគតគឺផលិតជាគ្រាប់ថ្នាំហើយគ្រូពេទ្យអាចចេញវេជ្ជបញ្ជាដល់ជនគ្រប់រូបដែលចង់ផ្ដាច់ខ្លួនពីកញ្ឆាដែលត្រូវបានគេចាត់ទុកថាជាវត្ថុតម្រូវការបន្ថែមទី2បន្ទាប់ពីសុរាការសិក្សាគ្លីនិកនឹងអាចចាប់ផ្ដើមធ្វើនៅរវាង1ឆ្នាំកន្លះទៀតក៏ប៉ុន្តែគោលការណ៍ស្រាវជ្រាវនេះមិនអាចជួយអ្នកញៀនគ្រឿងញៀនខ្លាំងៗដូចជាកូកាអ៊ីនឬហេរ៉ូអ៊ីនបានទេសម្រាប់ពេលនេះការស្រាវជ្រាវបានឈានចូលដល់ដំណាក់កាលធ្វើតេស្តសាកល្បងលើសត្វកណ្ដុរគេបានចាក់បញ្ចូលជាតិកញ្ឆា